វគ្គទី3វេសន្តរវគ្គបញ្ហាទី1វេសន្តរបញ្ហាព្រះគុណម្ចាស់នាគសេនព្រះពោធិសត្វគ្រប់ព្រះអង្គសុទ្ធតែឲ្យនៅបុត្រនិងភរិយាឬចំពោះតែព្រះវេស្សន្តរប៉ុណ្ណោះឲ្យបុត្រនិងភរិយាសូមថ្វាយព្រះពរមហាបពិតព្រះពោធិសត្វគ្រប់ព្រះអង្គសុទ្ធតែឲ្យនៅបុត្រនិងភរិយាមិនមែនចំពោះតែព្រះវេស្សន្តរប៉ុណ្ណោះទេឲ្យបុត្រនិងភរិយាព្រះគុណម្ចាស់នាគសេនប៉ុន្តែព្រះពោធិសត្វរមែងឲ្យតាមការនិយមរបស់បុគ្គលទាំងនោះឬសូមថ្វាយព្រះពរព្រះជាយាទ្រង់រីករាយប៉ុន្តែឱរសនិងធីតាដែលនៅក្មេងបានយំដោយសារតែការមិនទាន់ដឹងសេចក្តីនៅឡើយប្រសិនបើក្មេងៗទាំងនោះដឹងសេចក្តីពួកក្មេងៗទាំងនោះនឹងយល់ព្រមក្មេងៗទាំងនោះនឹងមិនយំទេព្រះគុណម្ចាស់នាគសេនការដែលព្រះពោធិសត្វនោះទ្រង់ប្រគល់បុត្រជាទីស្រឡាញ់ជាឱរសធីតារបស់ព្រះអង្គផ្ទាល់ឲ្យទៅជាទាសាទាស័យដល់ព្រាហ្មណ៍ចាត់ទុកជាការពិបាកធ្វើប្រការទី1សំបីការដែលព្រះពោធិសត្វនោះឃើញព្រាហ្មណ៍នោះប្រើវ័ចងបុត្រជាទីស្រឡាញ់ជាឱរសធីតានៅមិនទាន់ដឹងសេចក្តីនៅឡើយនៅក្មេងវ័យរបស់ព្រះអង្គផ្ទាល់ប្រើវ័កន្ត្រាក់អូសទៅហើយនៅដាក់ចិត្តជាកណ្ដាលបានចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី2សំបីការដែលពួកក្មេងៗប្រើកម្លាំងរបស់ខ្លួនរួចចំណងរត់ត្រឡប់មកវិញដល់នៅភាពភ័យខ្លាចព្រះអង្គទ្រង់ក៏ប្រើវ័ចងប្រគល់ទៅឲ្យទៀតចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី3សំបីការដែលពួកក្មេងៗស្រែកអង្វរថាព្រះបិតាម្នាក់នេះជាយក្សវានាំកូនទៅស៊ីព្រះអង្គទ្រង់ក៏មិនបានលួងលោមថាចូលកុំខ្លាចអីដូចនេះចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី4សំបីការដែលជាលីកុមារយំក្រាបសំពះនៅព្រះបាទអង្វរថាណាស់ហើយចុះព្រះបិតាកូនសូមអង្វរសូមទ្រង់ប្រោសឲ្យកណ្ណាហាជីនាបានត្រឡប់មកវិញកូនតែម្នាក់នឹងទៅជាមួយយក្សសូមឲ្យយក្សស៊ីកូនតែម្នាក់ប៉ុណ្ណោះចុះដូចនេះព្រះអង្គទ្រង់មិនយល់ព្រមតាមពាក្យអង្វរកនេះក៏ចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី5សំបីការដែលជាលីកុមារយំរៀបរាប់ថាព្រះបិតាមានប្រតិយរឹងដូចផ្ទាំងសិលាអីយ៉ាងនេះដែលពួកទូលបង្គំទាំងពីរកំពុងមានទុក្ខទ្រង់នៅតែប្រងើយកំពុងត្រូវយក្សនាំទៅក្នុងព្រៃគ្មានមនុស្សនៅទ្រង់ក៏មិនការពារដូចនេះទ្រង់ក៏មិនករណាក៏ចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី6សំបីការដែលពួកក្មេងៗត្រូវព្រាមដល់កំណាចដល់គួរឲ្យខ្លាចនោះនាំចេញទៅផុតពីខ្សែព្រះនេត្រព្រះតីក៏មិនបានបែកជា100ចម្រៀកឬ1000ចម្រៀកក៏ចាត់ទុកជាការពិបាកធ្វើលើសពីពិបាកប្រការទី7ព្រោះហេតុអ្វីព្រះពោធិសត្វជាមនុស្សប្រាថ្នាបុណ្យទើបមិនកំចាត់ទុក្ខរបស់អ្នកដទៃទៅវិញធម្មតាគួរតែឲ្យទានរបស់ខ្លួនមិនថាអីចឹងឬសូមថ្វាយព្រះពរព្រះកិត្តិស័ព្ទរបស់ព្រះពោធិសត្វខ្ចោះខ្ចាយទៅក្នុង10000លោកធាតុក៏ព្រោះតែទ្រង់បានធ្វើនៅប្រការពិបាកធ្វើពួកទេវតាក៏នាំគ្នាសរសើរនៅកន្លែងរបស់ពួកទេវតាពួកអសុរៈក៏នាំគ្នាសរសើរនៅកន្លែងរបស់អសុរៈពួកគ្រុឌក៏នាំគ្នាសរសើរនៅកន្លែងរបស់ពួកគ្រុឌពួកនាគក៏នាំគ្នាសរសើរនៅកន្លែងរបស់ពួកនាគពួកយក្សក៏នាំគ្នាសរសើរនៅកន្លែងរបស់ពួកយក្សព្រះកិត្តិស័ព្ទរបស់ព្រះពោធិសត្វនោះបានខ្ចោះខ្ចាយបន្តគ្នាមកតាមលំដាប់រហូតដល់សម័យរបស់ពួកយើងនៅទីនេះក្នុងពេលបច្ចុប្បន្ននេះពួកយើងសរសើរទាននោះហើយបែរជាមកមន្ទិលសង្ស័យក្នុងចិត្តថាតើជាទានល្អឬទានមិនល្អសូមថ្វាយព្រះពរព្រះកិត្តិស័ព្ទប្រការនោះរមែងបង្ហាញឲ្យឃើញនៅគុណ10ប្រការរបស់ព្រះពោធិសត្វទាំងឡាយដែលទ្រង់ជាវិញ្ញុជនដ៏ប្រសើរដឹងគ្រប់ជ្រុងជ្រោយមានបញ្ញាឃើញច្បាស់ព្រះគុណ10ប្រការអ្វីខ្លះ1អកេធតាការមិនជាប់ជំពាក់2និរាលយតាភាពជាមនុស្សពុំមានអាល័យកាមគុណដែលជាកន្លែងតណ្ហាអាស្រ័យ3ចាកោការលះបង់បាន4បហានាងការលះចេញបាន
5អពុនរាវតិតាការមិនប្រែចិត្តទៀតសម្រេចចិត្តច្បាស់លាស់មិនប្រែចិត្តវិញ6សុខុមតាភាពសុខុម7មហន្តតាភាពជាមនុស្សដ៏គួរឲ្យបូជាឬភាពជាបរិសុទ្ធដ៏អស្ចារ្យ8ទុរានុពោធតាភាពជាមនុស្សដែលគេពិបាកដឹងចិត្ត9តុល្យភតាភាពជាបុគ្គលកម្ររកបាន10អសតិសតាភាពជាបុគ្គលដែលមិនអាចរកអ្នកណាប្រៀបស្មើបានរបស់ព្រះពុទ្ធអង្គសូមថ្វាយព្រះពរព្រះកតិសាមនេះរមែងចង្អុលឲ្យឃើញព្រះគុណរបស់ព្រះពោធិសត្វទាំងឡាយទ្រង់ជាវិញ្ញុជនដ៏ប្រសើរដឹងគ្រប់ជ្រុងជ្រោយមានបញ្ញាយល់ច្បាស់10ប្រការទាំងនេះព្រះគុណម្ចាស់នាគសេនអ្នកណាឲ្យទានធ្វើឲ្យអ្នកដតីមានទុក្ខទាននោះមានវិបាកជាសុខប្រព្រឹត្តទៅដើម្បីឋានសួគ៌ដែរឬបានមហាបពិតហេតុអ្វីគេពោលបែបនេះទៅវិញបើអ៊ីចឹងព្រះគុណម្ចាស់នាគសេនសូមលោកម្ចាស់មេត្តាបង្ហាញហេតុផលផងចុះសូមថ្វាយព្រះពរព្រះបីដោយសាមណៈឬព្រាហ្មណ៍ខ្លះក្នុងលោកនេះជាអ្នកមានសិលមានកល្យាណធម៌សាមណៈឬព្រាហ្មណ៍នោះមានការជឿថ្កាត់ស្ពឹកមួយចំហៀងរហូតដល់កំរើកមិនបានក្តីដល់នៅការឈឺថ្កាត់យ៉ាងណាមួយក្តីរហូតដល់មិនអាចដើរបានក្តីបុរសប្រាថ្នាបុណ្យណាម្នាក់លើកសាមណៈឬព្រាហ្មណ៍នោះឡើងយានជំនិះនាំទៅដល់កន្លែងដែលត្រូវការសូមថ្វាយព្រះពរសេចក្តីសុខអ្វីនឹងកើតឡើងចំពោះបុរសនោះព្រោះហេតុដែលបានធ្វើកម្មនោះខ្លះឬទេកម្មនោះប្រព្រឹត្តទៅដើម្បីឋានសួគ៌ឬទេពិតមែនព្រះគុណម្ចាស់ហេតុអ្វីគេពូលបែបនោះទៅវិញបុរសនោះនឹងបានទទួលយានដំរីខ្លះយានសេះខ្លះយានរត់ខ្លះនៅលើគោនឹងបានទទួលយានលើគោនៅក្នុងទឹកនឹងបានទទួលយានទឹកនៅក្នុងចំណោមទេវតានឹងបានទទួលយានទេវតានៅក្នុងចំណោមមនុស្សនឹងបានទទួលយានមនុស្សយានជំនិះដែលសមស្របចំពោះកម្មនោះដែលអនុលោមតាមកម្មនោះនឹងកើតឡើងនៅគ្រប់កន្លែងដែលរស់នៅទាំងសេចក្តីសុខទាំងឡាយដែលសមស្របចំពោះកម្មនោះដែលអនុលោមតាមកម្មនោះក៏នឹងកើតឡើងចំពោះគេនឹងលះពីសុគតិទៅកាន់សុគតិនឹងឡើងអធិយានទៅកាន់និព្វាននគរដ៏គួរឲ្យប្រាថ្នាបានក៏ដោយការចាត់ចែងនៃកម្មនោះតែម្ដងបើយ៉ាងនោះគឺទានដែលបរោះនោះឲ្យដោយមានការធ្វើឲ្យអ្នកដតីមានទុក្ខរមែងមានវិបាកជាសុខប្រព្រឹត្តទៅដើម្បីឋានសួគ៌ជាហេតុឲ្យបរោះដែលធ្វើគោពលិពតទាំងឡាយដែលប្រើអស់យានទៅឲ្យមានទុក្ខនោះបានទទួលសេចក្តីសុខដល់ថ្នាក់នេះបានសូមថ្វាយព្រះពរសូមទ្រង់សណ្ដាប់ហេតុផលដ៏អស្ចារ្យមួយប្រការទៀតផងចុះថាព្រោះហេតុអ្វីទានដែលព្រះពោធិសត្វផ្ដល់ឲ្យដោយបានធ្វើឲ្យអ្នកដតីមានទុក្ខទើបមានវិបាកជាសុខប្រព្រឹត្តទៅដើម្បីឋានសួគ៌សូមថ្វាយព្រះពរព្រះរាជាអង្គណាមួយក្នុងលោកនេះមានបន្ទូលឲ្យមានការប្រកាសរាជជាអង្គការប្រមូលពន្ធដោយត្រឹមត្រូវយកមកថ្វាយទានសូមថ្វាយព្រះពរព្រះរាជាអង្គនោះទ្រង់នឹងបានទទួលសេចក្តីសុខអ្វីព្រោះហេតុដែលទ្រង់បានថ្វាយទាននោះឬទេទាននោះប្រព្រឹត្តទៅដើម្បីឋានសួគ៌ឬពិតមែនព្រះគុណម្ចាស់នាគសេនហេតុអ្វីនរណាពូលបែបនេះបានព្រោះហេតុដែលទ្រង់បានថ្វាយទាននោះព្រះរាជាអង្គនោះទ្រង់បានទទួលផលជាច្រើនសែនដងទៅទៀតទ្រង់នឹងក្លាយជាព្រះរាជាដែលប្រសើរជាងព្រះរាជាទាំងឡាយទ្រង់នឹងក្លាយជាទេវតាដែលប្រសើរជាងទេវតាទាំងឡាយទ្រង់នឹងក្លាយជាព្រហ្មដែលប្រសើរជាងព្រហ្មទាំងឡាយទ្រង់នឹងក្លាយជាសាមណៈដែលប្រសើរជាងសាមណៈទាំងឡាយទ្រង់នឹងក្លាយជាព្រាហ្មណ៍ដែលប្រសើរជាងព្រាហ្មណ៍ទាំងឡាយទ្រង់នឹងក្លាយជាព្រះអរហន្តដែលប្រសើរជាងព្រះអរហន្តទាំងឡាយសូមថ្វាយព្រះពរបើយ៉ាងនោះទានដែលព្រះរាជាអង្គនោះថ្វាយដោយមានការធ្វើឲ្យអ្នកដតីមានទុក្ខរមែងមានវិបាកជាសុខប្រព្រឹត្តទៅដើម្បីឋានសួគ៌ជាហេតុឲ្យព្រះរាជាដែលគៀបសង្កត់រាជដោយពុនដែលទ្រង់ប្រើថ្វាយជាទានព្រះអង្គនោះទ្រង់បានទទួលនៅយុះនិងសេចក្តីសុខដ៏លើសលប់ដល់ថ្នាក់នេះព្រះគុណម្ចាស់នាគសេនទានដែលព្រះរាជាវេស្សន្តរទ្រង់ប្រគល់ឲ្យទៅនោះចាត់ទុកជាអតិទានទានដ៏ប្រសើរ
គឺការដែលទ្រង់ប្រគល់ព្រះជាយារបស់ព្រះអង្គឲ្យទៅជាភរិយារបស់អ្នកដទៃទ្រង់ប្រគល់បុត្រដែលជាឱរសរបស់ព្រះអង្គផ្ទាល់ឲ្យទៅជាទាសាទាសីរបស់ព្រាហ្មណ៍ព្រះគុណម្ចាស់នាគសេនឈ្មោះថាអតិទានជាទានដែលអ្នកចេះដឹងទាំងឡាយក្នុងលោកតេះដៀលព្រះគុណម្ចាស់នាគសេនប្រៀបបីដូចព្រោះផ្ទុរបស់ធ្ងន់ពេកផ្លូវរទេះក៏រមែងបាក់ព្រោះផ្ទុរបស់ធ្ងន់ពេកសំពៅក៏រមែងលិចលង់ព្រោះបរិភោគច្រើនពេកអាហារបរិភោគក៏คล้ายជាអាហារលាភព្រោះមានភ្លៀងធ្លាក់ច្រើនពេកធញ្ញជាតិក៏រមែងខូចបង់ព្រោះឲ្យច្រើនពេកទៅដល់នៅការអស់ទ្រព្យព្រោះមានថ្ងៃក្តៅពេកផែនដីក៏រមែងក្តៅព្រោះមានតម្រូវការច្រើនពេកក៏រមែងคล้ายជាមនុស្សឆ្កូតទៅបានព្រោះខឹងច្រើនពេកក៏រមែងត្រូវគេសម្លាប់ឬសម្លាប់គេបានព្រោះវង្វេងច្រើនពេកក៏រមែងជួបសេចក្តីទុក្ខលំបាកព្រោះចង់បានលោភលន់ពេកក៏រមែងត្រូវគេចាប់ខ្លួនជាចោរព្រោះខ្លាចពេកក៏រមែងឆ្លោះធ្លួយបានទន្លេព្រោះពេញពេកក៏រមែងហៀច្រាំងបានព្រោះខ្យល់ខ្លាំងពេកផ្លេបន្ទូលក៏ឆ្វាច់ចុះមកបានព្រោះភ្លើងក្តៅពេកបាយក៏ឡើងហៀឆ្នាំងព្រោះត្រាច់ចោលច្រើនពេកក៏រមែងមានជីវិតរស់នៅមិនបានយូរយ៉ាងណាព្រះគុណម្ចាស់នាគសេនឈ្មោះថាអតិទានអ្នកចេះដឹងទាំងឡាយក្នុងលោកតេះដៀលព្រះគុណម្ចាស់នាគសេនអតិទានដែលព្រះរាជាវេស្សន្តរទ្រង់បំពេញផលអ្វីៗក្នុងអតិទាននោះជាផលដែលមិនគួរឲ្យប្រាថ្នាឡើយសូមថ្វាយព្រះពរអតិទានជាទានដែលអ្នកចេះដឹងទាំងឡាយក្នុងលោកលើកដង្កើងសរសើរបុគ្គលដែលឲ្យអតិទានជាទានបែបនោះយ៉ាងណាមួយរមែងបានទទួលកិត្តិយសឋានៈដ៏គួរឲ្យសរសើរក្នុងលោកសូមថ្វាយព្រះពរឫសឈើដែលជារបស់ទឹកសំបីត្រឹមតែកាន់ក្នុងដៃក៏ធ្វើឲ្យអ្នកដទៃដែលនៅក្នុងចម្ងាយហត្ថបាសមិនអាចមើលឃើញបានព្រោះភាពជារបស់ប្រសើរថ្នាំបំបត្តិការឈឺថ្កាត់ធ្វើរោគទាំងឡាយឲ្យអស់ទៅព្រោះភាពជាថ្នាំដ៏ប្រសើរភ្លើងឆេះវត្ថុទាំងពួងបានក៏ព្រោះតែមានកម្ដៅក្តៅខ្លាំងទឹកធ្វើឲ្យភ្លើងរលត់ទៅបានក៏ព្រោះតែភាពជារបស់ត្រជាក់ខ្លាំងឈោកលងមិនប្រឡាក់ប្រឡោះដោយភក់ជ្រាំក៏ព្រោះភាពជារបស់ផរផង់កែវមณีផ្ដាល់ឲ្យតែរបស់ជាទីត្រូវការក៏ព្រោះភាពជារបស់ដែលមានគុណានុភាពខ្លាំងពេជ្រចោះកែវមณีកែវមកដាកែវផ្លេកបានក៏ព្រោះជាធម្មជាតិដែលរឹងខ្លាំងផែនដីរ៉ាប់រងត្រទម្ងន់មនុស្សពស់ប្រើសបាក់សីទឹកដុំថ្មភ្នំដើមឈើបានក៏ព្រោះភាពជារបស់ដ៏ធំធេងមហាសមុទ្រមិនហៀច្រាំងក៏ព្រោះភាពជារបស់ធំធេងភ្នំសិនេរុមិនរង្គឹសរង្គើក៏ព្រោះធ្ងន់ជាខ្លាំងអាកាសរមែងប្រមាណមិនបានក៏ព្រោះទូលំទូលាយជាខ្លាំងព្រះអាទិត្យកំចាត់ភាពងងឹតបានក៏ព្រោះមានពន្លឺភ្លឺខ្លាំងរាជសីប្រះចាក់ភាពភ័យខ្លាចក៏ព្រោះមានជាតិកំណើតខ្ពង់ខ្ពស់អ្នកចំបាប់លើដៃគូបដិបៈបោះឲ្យដួលទៅបានក៏ព្រោះមានកម្លាំងខ្លាំងព្រះរាជាទ្រង់ជាអ្នកមានយុះធំក៏ព្រោះទ្រង់មានបនខ្លាំងភិក្ខុជាអ្នកដ៏គួរនមស្ការក៏ព្រោះជាមនុស្សមានសិលជាខ្លាំងព្រះពុទ្ធទ្រង់ជាបុគ្គលដែលរកបុគ្គលដទៃប្រៀបស្មើមិនបានក៏ព្រោះទ្រង់ជាបុគ្គលដ៏កំពូលយ៉ាងណាសូមថ្វាយព្រះពរមហាបពិតឈ្មោះថាអតិទានជាទានដែលអ្នកចេះដឹងទាំងឡាយក្នុងលោកលើកដំកើងស្ងើយសរសើរបុគ្គលដែលឲ្យអតិទានជាទានបែបនោះយ៉ាងណាមួយរមែងបានទទួលកិត្តិយសក្នុងលោកយ៉ាងណាព្រះរាជាវេស្សន្តរទ្រង់ជាអ្នកដែលអ្នកចេះដឹងទាំងឡាយលើកដំកើងស្ងើយសរសើរបូជាសាទរក្នុង10000លោកធាតុក៏ព្រោះអតិទានយ៉ាងនោះដែរព្រោះអតិទាននោះឯងទើបព្រះរាជាវេស្សន្តរទ្រង់បានកើតមកសម្រេចជាព្រះពុទ្ធអង្គជាបុគ្គលដ៏កំពូលក្នុងលោកព្រមទាំងទេវលោកក្នុងកាលបច្ចុប្បន្ននេះសូមថ្វាយព្រះពរទានដែលគួរលើកលែងចាត់ទុកជាទានដែលមិនគួរឲ្យចំពោះតក្ខិណីយបុគ្គលដែលមកដល់មានក្នុងលោកខ្លះឬទេព្រះគុណម្ចាស់នាគសេនការឲ្យ10យ៉ាងនេះជាការឲ្យដែលបណ្ឌិតទាំងឡាយមិនចាត់ទុកជាទាន
អ្នកណាឲ្យរបស់10យ៉ាងនោះជាទានអ្នកនោះមានតែត្រូវធ្លាក់អបាយការឲ្យ10យ៉ាងនោះមានអ្វីខ្លះព្រះគុណម្ចាស់នាគសេន1មជ្ជទានណាំងការឲ្យទឹកស្រវឹងបណ្ឌិតទាំងឡាយមិនចាត់ទុកជាទានក្នុងលោកអ្នកណាឲ្យទានទឹកស្រវឹងនោះអ្នកនោះត្រូវធ្លាក់ទៅអបាយ2សមជ្ជទានណាំងការឲ្យនៅមហោស្រពច្រៀងរាំឡា3អដ្ឋិទានណាំងការឲ្យស្ត្រីដល់បុរសឡា4ឧសភៈទានណាំងការឲ្យគោឈ្មោលដល់គោញីដើម្បីប្រយោជន៍ចំពោះការមៀងគួរឡា5ចិត្តកម្មទានណាំងការឲ្យរូបភាពវិចិត្រកម្មឡា6សទ្ធទានណាំងការឲ្យសត្រាវុធឡា7វិសទានណាំងការឲ្យថ្នាំពុលឡា8សង្ឃលិកទានណាំងការឲ្យច្រវាក់ឡា9កុកៈដាក់សោករៈទានណាំងការឲ្យមន់ជ្រូកជាដើមឡា10តុលាគោដាក់មានអ្នកគោដាក់ទានណាំងការឲ្យចិញ្ចិញគ្រឿងក្លិង្គមិនត្រឹមត្រូវគ្រឿងវល់មិនត្រឹមត្រូវបណ្ឌិតទាំងឡាយមិនចាត់ទុកជាទានក្នុងលោកអ្នកណាឲ្យទានទឹកស្រវឹងជាដើមនោះអ្នកនោះត្រូវធ្លាក់ទៅអបាយព្រះគុណម្ចាស់នាគសេនការឲ្យ10យ៉ាងនេះជាការឲ្យដែលបណ្ឌិតទាំងឡាយមិនចាត់ទុកជាទានអ្នកណាឲ្យរបស់10យ៉ាងនោះជាទានអ្នកនោះមានតែត្រូវធ្លាក់អបាយសូមថ្វាយប្រពោអាត្មាភាពមិនបានសួរដល់ការឲ្យដែលបណ្ឌិតទាំងឡាយមិនចាត់ទុកជាទាននោះទេសូមថ្វាយប្រពោអាត្មាភាពសូមសួរដល់ការឲ្យដែលចាត់ទុកជាទាននោះឯងថាសូមថ្វាយប្រពោទានដែលគួរលើកលែងដែលចាត់ទុកជាទានមិនគួរឲ្យចំពោះតក្ខិណីយបុគ្គលដែលមកដល់មានក្នុងលោកខ្លះឬទេព្រះគុណម្ចាស់នាគសេនទានដែលគួរលើកលែងដែលចាត់ទុកជាទានមិនគួរឲ្យចំពោះតក្ខិណីយបុគ្គលដែលមកដល់ពុំមានក្នុងលោកនោះទេអ្នកខ្លះពេលមានចិត្តជ្រះថ្លាឡើងមករមែងឲ្យភោជនាហារដល់តក្ខិណីយបុគ្គលទាំងឡាយអ្នកខ្លះក៏ឲ្យសម្លៀកបំពាក់អ្នកខ្លះក៏ឲ្យកន្លែងគេងអ្នកខ្លះក៏ឲ្យកន្លែងអាស្រ័យស្នាក់នៅអ្នកខ្លះក៏ឲ្យកំរាលនឹងភួយអ្នកខ្លះក៏ឲ្យទាសាទាស័យអ្នកខ្លះក៏ឲ្យវាលស្រែចម្ការអ្នកខ្លះក៏ឲ្យសត្វជើង2ជើង4អ្នកខ្លះក៏ឲ្យទ្រព្យ100 1000 100,000អ្នកខ្លះក៏ឲ្យរាជសម្បត្តិអ្នកខ្លះក៏ឲ្យសំបីជីវិតសូមថ្វាយប្រពោមហាបពិតប្រសិនបើអ្នកខ្លះសំបីតែជីវិតក៏នៅឲ្យបានព្រោះហេតុអ្វីតើមនុស្សម្នាទាំងឡាយនាំគ្នាវាយប្រហារព្រះវេស្សន្តរយ៉ាងធ្ងន់ធ្ងរពេលព្រះអង្គទ្រង់ឲ្យអរោះធីតានិងជាយាយជាទានល្អទៅវិញសូមថ្វាយប្រពោម្យ៉ាងវិញទៀតរឿងដែលបិតាជំពាក់បំណុលគេក្តីចិញ្ចឹមជីវិតតាមធម្មតាក្តីរមែងបានបត់ទៅនៅបំរើដោះបំណុលក្តីយកបត់ទៅលក់ក្តីក៏ជារឿងធម្មតារបស់មនុស្សទូទៅមនុស្សទូទៅគេសាំនឹងរឿងនេះហើយមិនថាអីចឹងឬពិតមែនព្រះគុណម្ចាស់រឿងដែលបិតាជំពាក់បំណុលគេក្តីចិញ្ចឹមជីវិតតាមធម្មតាក្តីរមែងបានបត់ទៅនៅបំរើដោះបំណុលក្តីយកបត់ទៅលក់ខ្លះក៏ជារឿងធម្មតារបស់មនុស្សទូទៅគេសាំនឹងរឿងនេះហើយសូមថ្វាយប្រពោប្រសិនបើបិតាដែលជំពាក់បំណុលគេក្តីចិញ្ចឹមជីវិតតាមធម្មតាក្តីរមែងបានបត់ទៅនៅបំរើដោះបំណុលក៏បានយកបត់ទៅលក់ក៏បាននោះទោះបីព្រះរាជាវេស្សន្តរពេលទ្រង់មិនទាន់បានព្រះសព្វញ្ញុតញ្ញាណទ្រង់លំបាកមានទុក្ខនោះទ្រង់រមែងឲ្យអរោះធីតានិងជាយាជារបស់បញ្ចាំឬលក់ទៅដើម្បីប្រយោជន៍ចំពោះការបានមកនៅទ្រព្យគឺព្រះធម៌នោះបានដែរសូមថ្វាយប្រពោព្រោះហេតុនោះបានន័យថាព្រះរាជាវេស្សន្តរទ្រង់ឲ្យអ្វីដែលអ្នកដទៃគេឲ្យនោះឯងទ្រង់ធ្វើនៅអ្វីដែលអ្នកដទៃធ្វើនោះឯងសូមថ្វាយប្រពោព្រោះហេតុអ្វីទើបព្រះអង្គទ្រង់តេះដៀលព្រះរាជាវេស្សន្តរដែលទ្រង់ជាទានបតីដោយទាននោះយ៉ាងខ្លាំងក្លាទៅវិញព្រះគុណម្ចាស់នាគសេនខ្ញុំព្រះករុណាមិនបានតេះដៀលទានរបស់ព្រះវេស្សន្តរដែលជាទានបតីទេគ្រាន់តែថានៅពេលមានអ្នកមកសូមអរោះធីតានិងជាយា
គួរតែប្រគល់ខ្លួនឯងឲ្យជំនួសវិញ សូមថ្វាយប្រពោប្រកាសដែលថានៅពេលមានអ្នកមកសូមអរោះធីតានិងជាយាគួរតែប្រគល់ខ្លួនឯងឲ្យជំនួសវិញនេះចាត់ទុកថាជាទង្វើមិនល្អនៅពេលមានអ្នកមកសូមអ្វីគួរតែឲ្យវត្ថុនោះនេះទើបចាត់ទុកថាជាទង្វើរបស់អ្នកជាសប្បុរសសូមថ្វាយប្រពោព្រះបីដូចបរោះខ្លះត្រូវការផឹកទឹកសូមឲ្យគេយកទឹកមកឲ្យផឹកបរោះណាឲ្យបាយគេហូបបរោះនោះឈ្មោះថាជាអ្នកធ្វើកិច្ចដែលគួរធ្វើឬមិនឈ្មោះថាជាអ្នកធ្វើកិច្ចដែលគួរធ្វើនោះទេព្រះគុណម្ចាស់គេសូមរបស់អ្វីនៅពេលឲ្យរបស់នោះដល់គេទើបឈ្មោះថាជាអ្នកធ្វើកិច្ចដែលគួរធ្វើសូមថ្វាយប្រពោឧបមាយ៉ាងណាឧបមាក៏យ៉ាងនោះដែរនៅពេលព្រាហ្មណ៍មកទូលសូមអរោះធីតានិងជាយាព្រះរាជាវេស្សន្តរទ្រង់ក៏ប្រគល់អរោះធីតានិងជាយាឲ្យទៅសូមថ្វាយប្រពោប្រសិនបើព្រាហ្មណ៍ទូលសូមព្រះសរីរៈរបស់ព្រះវេស្សន្តរនោះព្រះអង្គទ្រង់ក៏មិនរក្សាព្រះអង្គឯងទុកដែរទ្រង់មិនញាប់ញ័រទ្រង់មិនបារម្ភព្រះអង្គឯងព្រះអង្គទ្រង់មានតែប្រគល់ព្រះសរីរៈឲ្យទៅបរិច្ចាគទៅតែម្ដងសូមថ្វាយប្រពោប្រសិនបើនឹងមានអ្នកខ្លះចូលទៅរកព្រះវេស្សន្តរដែលជាទានបតីហើយទូលសូមថាសូមមកធ្វើជាទាសារបស់ខ្ញុំចុះដូចនេះព្រះអង្គទ្រង់មានតែប្រគល់ព្រះសរីរៈឲ្យទៅបរិច្ចាគទៅតែម្ដងលុះបានឲ្យគេទៅហើយព្រះអង្គទ្រង់នឹងមិនក្តៅក្រហាយសូមថ្វាយប្រពោព្រះកាយរបស់ព្រះវេស្សន្តរចាត់ទុកថាជារបស់សាធារណៈចំពោះសត្វទាំងឡាយជាច្រើនសូមថ្វាយប្រពោដុំសាច់ឆ្អិនរមែងជារបស់សាធារណៈចំពោះអ្នកទាំងឡាយជាច្រើនយ៉ាងណាព្រះកាយរបស់ព្រះវេស្សន្តរក៏ចាត់ទុកថាជារបស់សាធារណៈចំពោះសត្វទាំងឡាយជាច្រើនយ៉ាងនោះដែរសូមថ្វាយប្រពោឬម្យ៉ាងវិញទៀតដើមឈើដែលចេញផ្លែចេញផ្កាហើយរមែងជារបស់សាធារណៈចំពោះបក្សាបក្សីនានាយ៉ាងណាព្រះកាយរបស់ព្រះវេស្សន្តរក៏ចាត់ទុកថាជាសាធារណៈចំពោះសត្វទាំងឡាយជាច្រើនយ៉ាងនោះដែរព្រោះហេតុអ្វីទៅព្រោះទ្រង់មានព្រះតម្រិះថានៅពេលយើងបដិបត្តិបានយ៉ាងនេះយើងនឹងសម្រេចព្រះសម្មាសម្ពោធិញ្ញាណបានដូចនេះសូមថ្វាយប្រពោព្រះបីដូចបរោះអ្នកខ្សត់ទ្រព្យម្នាក់មានសេចក្តីត្រូវការដោយទ្រព្យដើរស្វែងរកទ្រព្យទៅរមែងដើរទៅតាមផ្លូវពពែដើរតាមផ្លូវដែលមានបន្លាតាមផ្លូវដែលមានព្រៃផ្ដៅធ្វើការជួញដូរទាំងក្នុងទឹកទាំងលើគោករីករាយក្នុងទ្រព្យព្យាយាមដើម្បីឲ្យបានមកនៅទ្រព្យដោយកាយដោយវាចាដោយចិត្តយ៉ាងណាសូមថ្វាយប្រពោព្រះវេស្សន្តរជាទានបតីគ្មានទ្រព្យដោយទ្រព្យរបស់ព្រះពុទ្ធអង្គទ្រង់បរិច្ចាគទ្រព្យធញ្ញេហាទាសាទាស័យយានជំនិះសម្បត្តិទាំងពួងបុត្រនិងភរិយារបស់ព្រះអង្គផ្ទាល់និងខ្លួនព្រះអង្គផ្ទាល់ចំពោះអ្នកទាំងឡាយដែលមកសូមដើម្បីការបានមកនៅព្រះសាពាញ្ញុតញ្ញាណស្វែងរកតែព្រះសម្មាសម្ពោធិញ្ញាណយ៉ាងនោះដែរសូមថ្វាយប្រពោម្យ៉ាងវិញទៀតអាមាត្យដែលត្រូវការឋានៈធំគឺតំណែងអគ្គសេនាបតីរមែងព្យាយាមដើម្បីការបានមកនៅតំណែងអគ្គមហាសេនាបតីទោះបីត្រូវប្រើទ្រព្យធញ្ញេហាមាសនិងប្រាក់ណាមួយក្នុងផ្ទះទៅទាំងអស់ក្តីយ៉ាងណាសូមថ្វាយប្រពោព្រះវេស្សន្តរទ្រង់ជាទានបតីទ្រង់ស្វែងរកតែព្រះសម្មាសម្ពោធិញ្ញាណប៉ុណ្ណោះទ្រង់ប្រើទ្រព្យទាំងខាងក្រៅទាំងខាងក្នុងនោះទាំងអស់សូម្បីជីវិតក៏ទ្រង់ឲ្យបានយ៉ាងនោះដែរសូមថ្វាយប្រពោម្យ៉ាងវិញទៀតព្រះវេស្សន្តរទ្រង់ជាទានបតីទ្រង់មានព្រះតម្រិះប្រការនេះថាព្រះនោះសូមរបស់ណានៅពេលយើងឲ្យរបស់នោះដល់គេក៏ឈ្មោះថាជាអ្នកធ្វើកិច្ចដែលគួរធ្វើដូចនេះព្រះវេស្សន្តរនោះទ្រង់ព្រះតម្រិះយ៉ាងនេះហើយទ្រង់ក៏ប្រគល់អរោះធីតានិងជាយាដល់ព្រះនោះទៅសូមថ្វាយប្រពោព្រះវេស្សន្តរដែលជាទានបតីទ្រង់ប្រគល់អរោះធីតានិងជាយាដល់ព្រះទៅមិនមែនព្រោះទ្រង់មានការស្អប់ខ្ពើមនោះទេទ្រង់ប្រគល់អរោះធីតានិងជាយាទៅព្រាហ្មណ៍មិនមែនព្រោះទ្រង់មិនចង់ឃើញនោះទេទ្រង់ប្រគល់អរោះធីតានិងជាយាទៅព្រាហ្មណ៍មិនមែនព្រោះទ្រង់មានព្រះតម្រិះថាបុត្រនិងភរិយាយើងមានច្រើនពេកយើងមិនអាចចិញ្ចឹមអ្នកទាំងនោះបានដូចនេះទេ
ទ្រង់ប្រគល់អរោះធីតានិងជាយាទៅមិនមែនព្រះអង្គទ្រង់ខ្ពើមរអើមគិតថាមនុស្សដែលយើងស្អប់ដូចនេះហើយត្រូវការកំចាត់នោះទេប៉ុន្តែព្រះរាជាវេស្សន្តរទ្រង់ប្រគល់អរោះធីតាដែលជាយាដែលមានគុណរកប្រមាណមិនបានជាអ្នកពេញលក្ខណៈដ៏ប្រសើរជាទីស្រឡាញ់ស្មើដោយជីវិតដល់ថ្នាក់នោះឲ្យទៅព្រាហ្មណ៍ព្រោះហេតុនៃព្រះសាពញ្ញុតញ្ញាណព្រោះទ្រង់មានកៅប្រសើរគឺព្រះសាពញ្ញុតញ្ញាណនោះឯងជាទីស្រឡាញ់សូមថ្វាយព្រះពរព្រះដ៏មានព្រះភិក្ខទ្រង់ជាទេពលើសអស់ទេពទ្រង់ភាសិតសេចក្តីនេះទុកក្នុងបកកចរិយាបិដកថាអ្នកមេទេសសាឧភោពតាមន្តិទេវីអ្នកទេសយោសាបញ្ញុតាំងបេយ៉ាងមយហੰតាស្មាបេយេអទាសហੰមិនមែនតថាគតស្អប់បុត្រទាំងពីរទេមិនមែនមត្រីទេវីជាអ្នកដែលតថាគតស្អប់នោះដែរព្រះសាពញ្ញុតញ្ញាណជាទីស្រឡាញ់របស់តថាគតព្រោះហេតុនោះទើបតថាគតប្រគល់បុត្រភរិយាដ៏ជាទីស្រឡាញ់ឲ្យព្រាហ្មណ៍ទៅដូចនេះសូមថ្វាយព្រះពរព្រោះហេតុនោះព្រះរាជាវេស្សន្តរលុះទ្រង់ប្រគល់អរោះធីតានិងជាយាហើយក៏យាងចូលទៅសយ្យាសនៈក្នុងបណ្ណសាលាសេចក្តីសោកសៅជាខ្លាំងកើតឡើងចំពោះព្រះវេស្សន្តរដែលកំពុងមានទុក្ខព្រោះតែសេចក្តីអាល័យជាខ្លាំងនោះព្រះតីក៏អន្ទះអន្តែងពេលព្រះនាសាមិនគ្រាន់ឲ្យដកដង្ហើមទ្រង់ក៏បញ្ចេញខ្យល់ដង្ហើមក្តៅតាមព្រះអស់ព្រះអសុជលក្លាយជាព្រះលោហិតហូរចេញមកតាមព្រះនេត្រសូមថ្វាយព្រះពរព្រះរាជាវេស្សន្តរទ្រង់ប្រគល់អរោះធីតានិងជាយាឲ្យទៅព្រាហ្មណ៍ដោយសេចក្តីទុកយ៉ាងនេះទ្រង់ព្រះតម្រេថាទានបទផ្លូវនៃទានរបស់យើងសូមកុំឲ្យខូចខាតអីដូចនេះសូមថ្វាយព្រះពរម្យ៉ាងវិញទៀតព្រះរាជាវេស្សន្តរទ្រង់មើលឃើញអំណាចប្រយោជន៍ពីរប្រការទើបទ្រង់ប្រគល់អរោះធីតាទាំងពីរដល់ព្រាហ្មណ៍អំណាចប្រយោជន៍ពីរប្រការអ្វីខ្លះទ្រង់មើលឃើញអំណាចប្រយោជន៍ពីរប្រការយ៉ាងនេះថាទានបទផ្លូវនៃទានរបស់យើងនឹងមិនខូចបង់ទៅដោយនេះប្រការមួយព្រះអាយកោជីតាទ្រង់នឹងរំលោះបុត្រទាំងពីររបស់យើងដែលមានទុក្ខព្រោះហេតុត្រូវនៅក្នុងព្រៃគេងតាមគល់ឈើបរិភោគតែផ្លែឈើនេះឲ្យរួចផុតបានដោយនេះប្រការមួយសូមថ្វាយព្រះពរព្រះរាជាវេស្សន្តរទ្រង់ដឹងថានរណាក៏មិនអាចប្រើបុត្រទាំងពីររបស់យើងជាទាសាទាស័យបានទេហើយព្រះអាយកោទ្រង់នឹងរំលោះបុត្រទាំងពីររបស់យើងបើយ៉ាងនេះសូម្បីពួកយើងក៏នឹងបានជួបគ្នាដូចនេះសូមថ្វាយព្រះពរព្រះរាជាវេស្សន្តរទ្រង់មើលឃើញប្រយោជន៍ពីរប្រការទាំងនេះទើបទ្រង់ប្រគល់អរោះធីតាទាំងពីរឲ្យទៅព្រាហ្មណ៍សូមថ្វាយព្រះពរនៅមានម្យ៉ាងទៀតព្រះរាជាវេស្សន្តរទ្រង់ដឹងច្បាស់ថាព្រាហ្មណ៍នេះជាមនុស្សជារាខ្សោយកម្លាំងចិត្តនឹងបែកធ្លាយត្រូវប្រើឈើច្រត់ទប់ខ្លួនអាយុអស់ហើយចិត្តអស់បន់មែនតែនហើយព្រាហ្មណ៍នេះមិនអាចប្រើបុត្រទាំងពីររបស់យើងជាទាសាទាស័យបានទេដូចនេះសូមថ្វាយព្រះពរបរិះអាចប្រើកម្លាំងតាមធម្មតាស្រវាយកព្រះអាទិត្យព្រះច័ន្ទដ៏មានឫទ្ធិខ្លាំងយ៉ាងនេះដ៏មានអានុភាពយ៉ាងនេះដាក់ក្នុងហឹបឬដន្លាប់ធ្វើឲ្យអស់រស្មីប្រើជាចានក្បានឬទេមិនបានទេព្រះគុណម្ចាស់សូមថ្វាយព្រះពរឧបមាយ៉ាងណាឧបមាក៏យ៉ាងនោះដែរព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរដែលទ្រង់មានចំណែកព្រះបីដូចព្រះច័ន្ទនិងព្រះអាទិត្យនរណាក្នុងលោកនេះក៏មិនអាចប្រើជាទាសាទាស័យបានទេសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្ដាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបីដូចកៅមណីរបស់ព្រះចៅចក្រពត្តិដ៏ល្អស្អាតមានជាតិកំណើតខ្ពង់ខ្ពស់មានតម្លៃច្រើនតុបតែងបានល្អតតឹង4បាតដៃវិលជារង្វង់ស្មើនឹងកង់រទេះនរណាក៏មិនអាចប្រើក្រណាត់កន្ទប់ខ្ចប់ទុកក្នុងហឹបដើម្បីប្រើជាថ្មសំលៀងកំបិតបានយ៉ាងណាសូមថ្វាយព្រះពរអរោះធីតារបស់ព្រះរាជាវេស្សន្តរមានចំណែកប្រៀបបាននឹងកៅមណីរបស់ព្រះចៅចក្រពត្តិ
ដែលនរណាក៏មិនអាចប្រើជាទាសាទាស័យបានយ៉ាងនោះដែរសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្រាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបិតាស្ដេចដំរីឧបោសថដែលមានពណ៌សពេញទាំងខ្លួនមានអវយវៈ7ដល់ដីកម្ពស់8ហត្ថប្រវែងជុំវិញខ្លួន9ហត្ថគួរឲ្យជ្រះថ្លាគួរឲ្យសរសើរកំពុងចុះប្រេង3យ៉ាងអ្នកណាក៏មិនអាចប្រើចង្អេរឬចានមកបិទបាំងបានឬមិនអាចឃាំងតុក្នុងក្រោលកូនគោដើម្បីបង្ហាត់ដោយកូនគោបានយ៉ាងណាសូមថ្វាយព្រះពរអរោះធីតារបស់ព្រះរាជាវេស្សន្តរមានចំណែកព្រះបាននិងស្ដេចដំរីឧបោសថដែលនរណាក៏មិនអាចប្រើជាទាសាទាស័យបានយ៉ាងនោះដែរសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្រាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបីដូចមហាសមុទ្រដ៏ធំទូលាយមានជម្រៅដ៏ជ្រៅមិនអាចប្រមាណបានពិបាកឆ្លងពិបាកស្ទង់រកអ្វីបិទបាំងមិនបាននរណាក៏មិនអាចធ្វើការបិទបាំងកំពង់ផែឲ្យនៅសល់ប្រើប្រាស់តែកំពង់ផែតែមួយបានយ៉ាងណាសូមថ្វាយព្រះពរអរោះធីតារបស់ព្រះរាជាវេស្សន្តរមានចំណែកព្រះបាននិងមហាសមុទ្រក្នុងលោកដែលនរណាក៏មិនអាចប្រើជាទាសាទាស័យបានយ៉ាងនោះដែរសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្រាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបីដូចស្ដេចភ្នំហេមពៀនដែលមានកម្ពស់ខ្ពស់ទៅលើមេឃដល់ទៅ500យោជន៍តតឹងបណ្ដោយដល់ទៅ3000យោជន៍លំអដោយកំពូលភ្នំ48000ភ្នំជាដែនកើតនៃទន្លេទាំង500ខ្សែជាទីអាស្រ័យនៃសត្វជាច្រើនជាកន្លែងដែលសម្បូរដោយឈើក្រអូបផ្សេងមានទិព្វឱសថជាច្រើនមើលឃើញខ្ពស់សន្លឹមទៅលើមេឃដោយវេលាហាកៈដូចនោះយ៉ាងណាសូមថ្វាយព្រះពរអរោះធីតារបស់ព្រះរាជាវេស្សន្តរមានចំណែកព្រះបាននិងស្ដេចភ្នំហេមពៀនក្នុងលោកដែលនរណាក៏មិនអាចប្រើជាទាសាទាស័យបានយ៉ាងនោះដែរសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្រាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបីដូចកំណោភ្លើងដ៏ធំឆេះសន្ធោសន្ធៅនៅលើកំពូលភ្នំវេលាយប់ងងឹតរមែងប្រកាសឲ្យឃើញបានសូម្បីនៅទីឆ្ងាយសែនឆ្ងាយយ៉ាងណាសូមថ្វាយព្រះពរព្រះរាជាវេស្សន្តរទ្រង់រមែងប្រកាសច្បាស់សូម្បីនៅទីឆ្ងាយសែនឆ្ងាយដោយកំណោភ្លើងដ៏ធំឆេះសន្ធោសន្ធៅនៅលើកំពូលភ្នំយ៉ាងនោះដែរព្រះអរោះធីតារបស់ព្រះអង្គទើបនរណាក៏មិនអាចប្រើជាទាសាទាស័យបានទេសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្រាប់ហេតុផលលើសពីនេះមួយប្រការទៀតចុះថាព្រោះហេតុអ្វីបានជាព្រះអរោះធីតារបស់ព្រះរាជាវេស្សន្តរនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរព្រះបីដូចក្នុងសម័យលើភ្នំហេមពៀនមានផ្កាខ្ទឹងពេលមានខ្យល់បក់ផាត់មកក្លិនផ្ការមែងសាយភាយទៅ10-20យោជន៍យ៉ាងណាសូមថ្វាយព្រះពរព្រះកតិស័ព្ទរបស់ព្រះរាជាវេស្សន្តរបានខ្ចោះខ្ចាយទៅក្នុងរវាងជាច្រើនពាន់យោជន៍រហូតដល់ព្រំជន់អកនិដ្ឋភពនៅក្នុងទីរបស់ពពួកទេវតាអសុរៈក្រុតកន្ធពយៈរាក្សីអរតកមហោរគៈកណ្ណរៈព្រះឥន្ទទាំងក្លិនសិលប្រសាររបស់ព្រះអង្គក៏ខ្ចោះខ្ចាយទៅយ៉ាងនោះដែរព្រោះហេតុនោះព្រះអរោះធីតារបស់ព្រះអង្គដែលនរណាក៏មិនអាចប្រើជាទាសាទាស័យបានសូមថ្វាយព្រះពរជាលីកុមារដែលព្រះវេស្សន្តរជាព្រះបិតាទ្រង់បានដាក់កំហិតហើយថាមនាលបុត្រចូលបុត្រក្រាបទូលព្រះអាយកោឲ្យទ្រង់ប្រគល់ទ្រព្យលុះខ្លួនបុត្រទាំងពីរចុះចូលប្រគល់មាស1000តម្លឹងលុះខ្លួនបុត្រ
ហើយដើម្បីនឹងលុះខ្លួនកណ្ហាជីនាចូលប្រគល់មួយមុខ100គ្រាប់យ៉ាងគឺទាសា100នាក់ទាសី100នាក់ដំរី100ក្បាលសេះ100ក្បាលគោទឹកដោះ100ក្បាលគោឈ្មោល100ក្បាលមាស100ដុំលុះខ្លួនមកចោះមនាលបុត្រប្រសិនបើព្រះអាយកោទ្រង់ប្រើអំណាចកម្លាំងរឹបអូសយកទទេពីដៃរបស់ព្រះមនុស្សចូលបុត្រកុំធ្វើតាមព្រះតម្រាស់របស់ព្រះអាយកោចូលទៅតាមព្រាហ្មណ៍នេះចុះដូចនេះលុះទ្រង់ដាក់កំហិតយ៉ាងនេះហើយទ្រង់ក៏បញ្ជូនព្រះអរោធីតាឲ្យទៅព្រាហ្មណ៍បន្ទាប់ពីនោះជាលីក៏មកទៅហើយនៅពេលទ្រង់ព្រះអាយកោសួរទៅក្រាបទូលតបថាសហសក្ខាំងហិមាំងតាតាព្រះមនស្សបិតាអទាអច្ចហੰកណ្ហាជីណាំងកញ្ញាំងហត្ថីអតិសៈតេនចៈព្រះអាយកោព្រះបិតាបានវាយតម្លៃទូលបង្គំចំពោះព្រាហ្មណ៍ទុកជាមាស1000តម្លឹងនិងទ្រង់វាយតម្លៃកណ្ហាជីនាទុកដោយទ្រព្យមានដំរីជាដើមមួយមុខ100ដូចនេះព្រះគុណម្ចាស់នាគសេនលោកម្ចាស់បានដោះស្រាយបញ្ហាបានល្អហើយលោកម្ចាស់បានបង្ហាញគំនិតរបស់ខ្លួនបានល្អហើយថែមទាំងបានធ្វើព្យញ្ជនៈឲ្យបរិសុទ្ធល្អបែងចែកអត្ថបានល្អខ្ញុំព្រះករុណាសូមទទួលយកពាក្យតាមដែលលោកម្ចាស់បានពោលមកនេះចប់វេសន្តរៈបញ្ហាទី1